សួស្តីខ្ញុំឈ្មោះច័ន្ទវាសនាខ្ញុំជាអ្នកកាត់តភាពយន្តនិងភាពយន្តខ្លីៗថ្ងៃនេះយើងនឹងសិក្សាអំពីអូខេថ្ងៃនេះដែរខ្ញុំមានវីដេអូបង្រៀនកាត់តដែលជាសំណួរពោលរបស់អូនខ្ញុំលេងមើលទាំងអស់គ្នាតែម្ដងតោះសូមចាប់ផ្ដើមបាទដើម្បីកាត់តវីដេអូនេះបាទបាទយើងមានឃ្លីប2ទី1គឺ background ចំណែកឯទី2គឺជាឃ្លីបដែលយើង download មកដែលមានផ្ទាំងពណ៌បៃតងនៅពីក្រោយឥឡូវយើង insert video បន្តមកយើងទាញវាឡើងមកលើ video background របស់យើងមកហើយតម្រូវវាស្មើគ្នាអ្វីដែលយើងត្រូវធ្វើគឺលុបផ្ទាំងបៃតងចេញគឺលុបផ្ទាំងបៃតងចេញយើងចុចទៅលើរកនៅកន្លែងនឹងទៅវាលុបទាំងមួយមកបន្ទាប់មកយើងយកពាក្យ mask mask នេះជាកន្លែងដែលយើងត្រូវកាត់អញ្ចឹងយើងយកពាក្យ anchor tool បន្ទាប់មកយើងកាត់ត្រង់ផ្ទាំងបៃតងបើសិនជាយើងអត់កាត់ផ្ទាំងបៃតងទីវាជាប់នឹងអាផ្ទាំងខ្មៅនឹងដែរអញ្ចឹងយើងកាត់ផ្ទាំងបៃតងនោះមកមកល្មមអញ្ចឹងយើងឃើញនៅក្នុងវីដេអូគឺទៅជាប់ជាមួយនឹង background របស់យើងតែវានៅផ្ទាំងបៃតងឥឡូវយើងទៅធ្វើគឺផ្ដាច់ផ្ទាំងបៃតងចេញតែយើងទៅចូលយកពាក្យ chroma key ហើយទាញវាចូលមកឬផ្ទាំងមួយទៀតដែលមានផ្ទាំងបៃតងនោះមកយើងឃើញផ្ទាំងមួយទៀតលោតចូលមកហើយយើងយកពាក្យ color យកពាក្យ color ហើយយើងយករូបបញ្ចូលមកហើយចាក់វាឲ្យចំទៅនឹងផ្ទាំងបៃតងនោះផ្ទាំងបៃតងវានឹងបាត់បាទគឺបាត់ហើយឥឡូវយើងត្រូវសម្រួលរូបភាពដើម្បីឲ្យមានភាពស៊ីគ្នាអញ្ចឹងយើងត្រូវចុចទៅលើ show mask only វាឃើញតែសសុបអញ្ចឹងហើយយើងសេរីឲ្យវាពេញឲ្យពណ៌សនវាពេញតែម្ដងឲ្យរូបភាពយើងច្បាស់ហើយវាពេញហើយអញ្ចឹងយើងដោះវាចេញមកវិញអូខេរូបភាពរបស់យើងពេញហើយប៉ុន្តែពណ៌ background ហើយនឹងពណ៌ដែលយើងចាក់ចូលវាអត់ទាន់ស៊ីគ្នាអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងចូលទៅ brightness and contrast brightness and contrast ទាញវាចូលមកកន្លែង background របស់យើងមកអញ្ចឹងយើងឃើញបង្ហាញផ្ទាំងមកមាន3ឆ្នោតហើយកណ្ដាលសេរីពន្លឺហើយអាខាងលើគឺសេរីហើយវាសុំស្អាតពេញហ្នឹងអញ្ចឹងយើងសេរីទៅតាមនឹងមកហើយបន្ទាប់មកគឺយើងធ្វើដូចគ្នាដែរគឺយើងត្រូវចាក់ brightness and contrast ទៅលើរូបភាពដែលមានផ្ទាំងបៃតងដូចគ្នាយើងអូវីចូលមកបន្តមកវាលើផ្ទាំងដូចគ្នាហើយយើងសេរី layer មកឲ្យស៊ីគ្នាទៅហើយយើងមានពណ៌ប្រហាក់ប្រហែលគ្នាហ្នឹងទៅដើម្បីឲ្យគុណភាពវីដេអូរបស់យើងមើលទៅហាក់ដូចជាពិតបន្តិចហើយបើលោកអ្នកចង់ឲ្យវាស្អាតអាចទៅចូលកន្លែង color character ដើម្បីកែពណ៌បន្ថែមទៅហើយនេះគ្រាន់តែជាការចែករំលែកប៉ុណ្ណោះបាទឥឡូវយើងសាកមើលបាទឃើញថាមានសកម្មភាពរស់រវើកធម្មតាមានបញ្ហាអីទេបាទអរគុណច្រើនសម្រាប់មិត្តភ័ក្ដិនៅក្នុង Facebook ដែលចង់រៀនកាត់តវីដេអូសូមអញ្ជើញសរសេរ comment ចូលមកក្នុង page របស់ខ្ញុំដែលមានឈ្មោះថាបុត្រាស្ដេចនេះហើយពេញចិត្តវីដេអូណាមួយចង់ឲ្យខ្ញុំបង្រៀនកាត់ឬបង្ហាញពីរបៀបកាត់សូមអញ្ជើញចូលមកក្នុងទំព័ររបស់យើងខ្ញុំហើយមើលវីដេអូហើយទៅសេខមមិនចូលនោះយើងខ្ញុំនឹងលើខមមិនយកមកអានម្ដងមួយដើម្បីធ្វើការបង្រៀនទៅតាមការស្នើសុំបាទអរគុណច្រើនសូមជម្រាបលាដើម្បីបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃសូមលោកអ្នកកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងមុនលោកអ្នកនឹងទទួលបានពន្លឺល្អៗនៅក្នុងសូននេះវាកាត់ដើម្បីឈានទៅដល់ការកាត់តអាជីពបាទសូមអរគុណ